បាទសូមស្វាគមន៍និងសូមជម្រាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរដែលចូលមកទស្សនាវីដេអូនៅក្នុងឆានែល YouTube ខ្ញុំបាទវិចិត្រនខេមបូឌៀទាំងអស់គ្នាជាទីមេត្រីបាទឥឡូវនេះខ្ញុំមានវីដេអូមួយទៀតហើយដើម្បីបង្ហាញចែកជូនបងប្អូនយើងទស្សនាអំពីទិដ្ឋភាពនៃការនេសាទត្រីរបស់បងប្អូនជាប្រជាជនយើងដែលនៅខាងព្រៃសឿឃុំសឿស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យចែកជូនបងប្អូនទាំងអស់គ្នាបានទស្សនាបាទខ្ញុំនឹងបង្ហាញអំពីទិដ្ឋភាពនៃការនេសាទត្រីនៅទីតាំងនេះហើយវីដេអូនេះគឺខ្ញុំថតរៀងយូរគ្រាន់ហើយបងប្អូនហើយបងប្អូនខ្លះអាចបានទស្សនាបងប្អូនខ្លះក៏បានទស្សនាអញ្ចឹងខ្ញុំក៏យកមកចែករំលែកឲ្យបងប្អូនយើងបានទស្សនាសារជាថ្មីម្ដងទៀតនៅក្នុងឆានែល YouTube ថ្មីរបស់ខ្ញុំបាទវិជ្រឹងខេមបូឌៀបាទលោកខ្ញុំនឹងមហាចិត្តភាពរូបភាពដើមនិងសម្លេងដើមដែលមានរូបភាពជាហូហែដូចតទៅបាទThank you.
ត្រូវបោះទៅត្រូវមកអុយត្រូវជាងហើយគ្រប់ណៅណៅทางที่บางอยู่
Trong mình vô trai rõ khả năng không? Đã nghe đã lên. Đi ra, tiện.
Bang. Lên lên. Lên lên.